សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកនិយាយពីរឿងការឆែក ID តិចសម្រាប់បងប្អូនពលករយើងមួយចំនួនពួកគាត់ដែលចេះឆែកគាត់ស្គាល់ភាសាអង់គ្លេសគាត់ស្គាល់អក្សរអង់គ្លេសច្បាស់ទៅគឺគាត់ឆែកទៅអត់ងាយខុសទេហើយបើខូចតាក់ទងនឹងប្រព័ន្ធ system ក្រសួង update ទៅវាខូចហើយដូចជាបងប្អូនពលករយើងមួយចំនួនគាត់អត់ចេះភាសាអង់គ្លេសអញ្ចឹងពេលដែលគាត់ចុចទៅគាត់ស្គាល់អង់គ្លេសអាណាសទូចអាណាសធំទេហើយពេលដែលយើងធ្វើ ID ឲ្យគាត់ហើយយើងប្រាប់គាត់បញ្យល់ពួកគាត់បានតែពេលដែលយើងប្រាប់នឹងម្ដងនឹងហើយទេដល់ពេលថ្ងៃក្រោយទៅគាត់នៅអត់ចាំគាត់ចូលទៅខូចទៀតឥឡូវដូច ID ពេលដែលពេលវាខូចគឺវាលោតមកអញ្ចឹងគេប្រាប់ឲ្យថាមកពីយើងចុចខុសវា5ដងឡើងអញ្ចឹងបានវាខូចអញ្ចឹងគេឲ្យយើងទាញយក password ថ្មីឬក៏យើងត្រូវបង្កើតថ្មីអញ្ចឹងទៅអាហ្នឹងតោះតែយើងទាញយក password ថ្មីមកសិនបានយើងអាចលុបចោលធ្វើថ្មីបានឬក៏យើងអាចប្រើ password ដែលគេទាញមកពី EPS ហ្នឹងអញ្ចឹងដូចបងឯមុនអញ្ចឹងគាត់ចោទខ្ញុំរឿងខ្ញុំប្លុកគាត់ណានេះយើងសម្រាប់យើងអ្នកធ្វើ ID ឲ្យគេយើងធ្វើមករាប់ឆ្នាំហើយយើងមិនមែនលក់គេទៅយកខ្លួនឯងផ្លាញ់គេទៅយកខ្លួនឯងត្រឹមលុយ$1 $2ហ្នឹងទេអញ្ចឹងបើអ្នកយល់ទៅគាត់ចេះឆាតទៅសួរយើងសិនបើអ្នកមិនយល់អញ្ចឹងទៅគាត់ចោទយើងយកអញ្ចឹងហ្មងនិយាយទៅខ្ញុំបង្កើតមករាប់ឆ្នាំហើយខ្ញុំជួបមនុស្សបែបមិនគេខ្ញុំជួបដែរគាត់ថាបើបងខ្លះគាត់ឆាតទៅសួរទៅយើងបញ្យល់ប្រាប់គាត់តាមហ្នឹងទៅគាត់ស្ដាប់យល់តែបើអ្នកខ្លះអត់គាត់អត់យល់ដូចបងថ្ងៃមុនអញ្ចឹងចេញមកចេះកំហឹងដាក់លើយើងហើយមក comment ចោទយើងឲ្យគេឃើញពេញ Facebook អញ្ចឹងទៅនេះដូចកន្លែងឆែក ID អញ្ចឹងណាធម្មតា ID យើងត្រូវចូលវាយ ID password ខាងលើ ID ឧទាហរណ៍ថា ID អក្សរទូចឬក៏អក្សរធំតាមដែលយើងបង្កើតអញ្ចឹងទៅហើយសម្រាប់ ID យើងចុចខុសមិនក៏អីដែលមកតែចុចខុស password ហើយឡើយខ្ញុំឧទាហរណ៍ថាយើងវាយ ID អក្សរទូចសុទ្ធអញ្ចឹងនេះថាអក្សរទូចសុទ្ធអញ្ចឹងឧបមាថាអក្សរ I អញ្ចឹងបងខ្លះក៏អត់ស្គាល់អង់គ្លេសអត់ចេះអក្សរអង់គ្លេសគាត់ឃើញដូចថាអក្សរទូចសុទ្ធអញ្ចឹងគាត់ដឹងថាណាអក្សរទូចណាអក្សរធំទេដល់ពេលចូលមកដូចនេះចឹងអក្សរធំក៏មិនតាន់បដូរអក្សរទូចផងគាត់ចុចអក្សរឲ្យតែឃើញគាត់ចុចឯងហើយយើងបញ្យល់ប្រាប់គាត់ឲ្យអស់ហើយពេលដែលយើងឲ្យ ID គាត់ហ្នឹងតែគាត់នៅតែចុចខុសតែគាត់អត់ទទួលស្គាល់ខ្លួនឯងចុចខុសហើយគាត់ដើរចោទគេអញ្ចឹងអានេះខ្ញុំឧទាហរណ៍តែយើងចុចអក្សរទូចសុទ្ធអីចឹងមកនេះខ្ញុំឧទាហរណ៍របស់ខ្ញុំហ៎ហើយដល់ពេល password ដូចគ្នា password system ពីមុនមកយើងដាក់អក្សរទូចធំអីក៏បានដែរដាក់អក្សរទូចសុទ្ធក៏បានអក្សរធំសុទ្ធក៏បានដាក់ថែមសំខាន់ត្រូវថែមលេខទៀតប៉ុន្តែសម្រាប់ system ថ្មីដែលគេ update ហ្នឹង password ត្រូវតែមានអក្សរធំបានគេឲ្យត្រូវលាយអក្សរធំអញ្ចឹងពេលដែលដាក់អក្សរធំក៏អត់ចេះមើលទៀតដែរធម្មតាឈ្មោះយើងមានឈ្មោះរៀងៗខ្លួនអញ្ចឹងអ្នកខ្លះអក្សរ K អក្សរ C អក្សរអីចឹងទៅធម្មតាអង់គ្លេសតែអក្សរ C អក្សរ K អក្សរទូចអក្សរធំដូចគ្នាយើងពិបាកមើលអ្នកចេះមើលឬក៏អត់ចេះមើលបើថាអក្សរ A ចឹងទៅអ្នកវាមាន A ទូច A ធំវាខុសគ្នាអ្នកឃើញអានេះគេហៅ A ធំហើយដល់ពេលយើងត្រូវដាក់ password តម្រូវឈ្មោះរបស់គាត់ឬក៏ខ្លាចគាត់ចុចច្រឡំទៅសុខចិត្តដាក់ ABC កុំឲ្យគាត់ច្រឡំអញ្ចឹងទៅប៉ុន្តែគាត់នៅតែចុចខុសអញ្ចឹងដូចថាខ្ញុំអញ្ចឹងខ្ញុំដាក់ត្រូវលាយសតធំចុចព្រួញធំសិនហើយពេលដែលយើងចុចចូលទៅមួយតង់ទៀតពេលដែលយើងដាក់ ID password ហើយនេះមួយតង់ទៀតពេលដែលគេ update system មកនេះចូលពីមុនមកគឺគេយើងអត់បំពេញឆ្នាំកំណើតទេប៉ុន្តែ system ថ្មីនេះត្រូវបំពេញឆ្នាំកំណើតហើយឆ្នាំកំណើតហ្នឹងគឺគេដាក់តែ6ខ្ទង់ឯងខាង system កូរ៉េប្រទេសកូរ៉េគឺគេដាក់ឆ្នាំមុនឆ្នាំខែថ្ងៃហើយឆ្នាំគេដាក់ខ្ទុយតែ2ខាងចុងឯងអញ្ចឹងបើសិនជាពួកគាត់អត់ដឹងទៀតគាត់ចុចច្រឡំហើយខ្ញុំបានធ្វើវីដេអូបញ្យល់ពីរឿងដែលគេ update system ហ្នឹងហើយគឺបញ្ចូលឆ្នាំកំណើតហ្នឹងអញ្ចឹងពេលខ្លះគាត់ដឹងតែម្ដងហ្នឹងហើយពេលគាត់ឆែកក្រោយគាត់ច្រឡំទៀតហើយអញ្ចឹងយើងឧទាហរណ៍ថាឆ្នាំកំណើត1995ចឹងគេដាក់តែ95ទេមកហើយដល់ពេលយើងកើតខែរៀលយើងត្រូវថែម0ហ្នឹងខ្ញុំឧទាហរណ៍មើលហើយអ្នកខ្លះគាត់នេះខ្ញុំបង្កើតឲ្យគេមករាប់រយរាប់ពាន់ខ្ញុំថាមិនខ្ញុំជួបដែរទោះបីយើងបញ្យល់យើងធ្វើវីដេអូឲ្យមិនក៏ដោយគាត់នៅចុចខុសដែរតោះតែប្រាប់គាត់ឲ្យគាត់ scan មកវិញមកចឹងមកហើយយើងប្រាប់គាត់មួយចឹងទៅហើយបានយើងចុចនិចបងខ្លះគាត់មានដឹងឆ្នាំកំណើតមួយខ្ទង់ហ្នឹងដាក់អីគេខ្លះហើយគាត់អត់ស្ដាប់គេទៀតអញ្ចឹងពិបាកដល់ពេលគាត់ចុចខុសគាត់ចោទគេហ្នឹង ID បើបងខ្លះគាត់យល់ទៅគាត់ដឹងថាវាមានបញ្ហាអីយើងចុចច្រឡំខ្លួនឯងហើយ system ក្រសួងគេ update ទៅបើមិនចាំនឹងវាខូចដល់ពេលយើងចោទគេណាគេហៅធ្វើអញ្ចឹងឲ្យគេមកបំផ្លាញគេទៅយកខ្លួនឯងនឹងរឿងលុយ1រៀល2រៀលហ្នឹងចឹងហើយខ្ញុំសូមអត់យល់ហ្មងហើយខ្ញុំបង្កើតឲ្យគេមកឡើង1000នាក់អីអត់មានណាពិបាកដូចគាត់ម្នាក់ហ្នឹងពិបាកមែនតើហ្មងបើបងផ្សេងគាត់ខុសតែម្ដងអញ្ចឹងគាត់ឆានសួរយើងតែមិនបានខ្ញុំឆៃអត់ចេញអញ្ចឹងគាត់ scan មក scan ទៅយើងប្រាប់គាត់ណាបងចុចខុសអានេះហើយដំបូងក៏គាត់អត់ទទួលស្គាល់គាត់ចុចខុសដែរគាត់ថាខ្ញុំចុចដូចបងផ្ញើឲ្យហីប៉ុន្តែនៅតែអត់ចេញអញ្ចឹងឲ្យគាត់ថតវីដេអូឲ្យមើល scan ឲ្យមើលដល់មើលទៅបងចុចខុសតានេះតប្រាប់អញ្ចឹងទៅមិនគាត់យល់អាហ្នឹង ID ដូចខ្ញុំបញ្យល់មកមុនហ្នឹងអញ្ចឹងហើយយើងមុននឹងចោតគេមុននឹងថាគេអាក្រក់ហ្នឹងយើងត្រូវចាណាមើលស្វែងយល់ពីគេសិនយើងមកសួរគេច្បាស់សិនទៅកុំឲ្យចោតលើគេខុសសម្រាប់អ្នកដែលគាត់អត់ដឹងគាត់មើលមកគិតតាមថាយើងនឹងអាក្រក់អញ្ចឹងមែនណាយ៉ាងបើគេអ្នកដឹងទៅមកគាត់ដឹងអញ្ចឹងមនុស្សយើងរាប់ពាន់រាប់ម៉ឺនអ្នកវាមានការគិតខុសគ្នាអញ្ចឹងឯងដល់ពេលយើងនេះអ្នកអត់បានធ្វើអ្នកត្រឹមត្រូវយើងក៏នៅអត់អស់ចិត្តដែរយើងតែមិនទទួលស្គាល់ថាមនុស្សយើងវាពិបាកវាមិនអាចចេះគិតឲ្យដូចគ្នាក្នុងផ្លូវល្អវាតាមនិស្ស័យមនុស្សហើយសម្រាប់អ្នកដែលគាត់អត់ដែលបានធ្វើ ID មួយខ្ញុំសោះហើយលោកគ្រូគាត់អ្នកបង្កើតឲ្យឬក៏គាត់រកសេវាកម្មខាងផ្សេងអ្នកបង្កើតឲ្យហើយពេលដែលខូចទៅយកមកឲ្យខ្ញុំជួយទាញ password ឲ្យហ្នឹងសួរថាពេលដែលបង្កើតដំបូងឲ្យខូចហ្នឹងគាត់ចុចខុសខ្លួនឯងឬក៏គេអ្នកដែលបង្កើតឲ្យគាត់មុនមកគេអ្នកចុចប្លុកឲ្យគាត់ខូចដែរ
ហើយអ្នកខ្លះខូចឡើងពីបេះដូងឡើងវិញទៀតអីទាំងដែលអត់ដែលស្គាល់ខ្ញុំសោះហើយបង្កើតដោយខ្លួនឯងអ្នកខ្លះបង្កើតខ្លួនឯងអ្នកខ្លះឲ្យគ្រូគាត់ខាងសាលាគាត់អ្នកបង្កើតឲ្យអ្នកខ្លះមិត្តភក្តិគាត់អ្នកបង្កើតឲ្យហើយពេលដែលខូចដែរហ្នឹងអាហ្នឹងមិនវិញហើយពេលដែលគាត់ហើយអ្នកខ្លះគាត់ចេះតែបង្កើតតែគាត់ចេះទាញធ្វើសារថ្មីឯងអញ្ចឹងពេលដែលគាត់ត្រូវការទាញធ្វើសារថ្មីបានគាត់មករកយើងអញ្ចឹងទោះថាមុនពេលដែលគាត់ស្គាល់យើងមុនពេលដែលគាត់ឲ្យយើងទាញធ្វើចុងក្រោយហ្នឹងចាអាពេលខូចពីមុនមកហ្នឹងអ្នកណាគេអ្នកធ្វើឲ្យខូចអញ្ចឹងបានន័យថាគាត់ធ្លាប់ចុចខុសខូចខ្លួនឯងនឹងប្រហែលដងហើយបានន័យថាគាត់មានកំហុសខ្លួនឯងប្រហែលដងហើយអញ្ចឹងមិនបានត្រូវមកចោតគេអ្នកដែលចុងក្រោយនេះបើគាត់ធ្លាប់ឆ្លងកាត់ខូចពីមុនមកប្រហែលដងមកហើយហ្នឹងខ្ញុំធ្វើវីដេអូបញ្យលឲ្យតែ system update ខ្ញុំធ្វើវីដេអូបញ្យលរហូតត្រូវឆែកមិនអីមិនដូចវីដេអូនេះខ្ញុំធ្វើបញ្យលពេលបំពេញឆ្នាំកំណើតហ្នឹងចឹងហើយពិបាកណាស់ខ្ញុំធ្វើមករាប់ឆ្នាំហើយដែលមិនអត់ទេមនុស្សចឹងមានអ្នកតាមផ្ចាញ់មួយដែរដែលយើងដាក់ដល់វិញទៅលែងហ៊ានជាមួយយើងហើយតែមួយនេះរៀងទៅតឹងទឹះជាងគេអ្នកផ្សេងមានមួយមកពេលដឹងខ្លួនឯងខុសចឹងគាត់សុំទោសយើងវិញអីចឹងទៅតែមួយនេះអត់ទេដូចចាក់ទឹកក្បាលទៀតបញ្យលមិននិយាយមិនគិតនៅតែមិនទទួលស្គាល់ថាខ្លួនឯងខុសដែរចឹងហើយតាមដំណើរតាមនិស្ស័យរបស់គាត់